តាំងពីខ្ញុំកើតមកអត់ដែលឃើញមនុស្សប្រុសល្អដូចសម្បត្តិទេខ្ញុំតែងតែប្រាប់គ្នាខ្ញុំរហូតថាបើឯងមានកូនបើដូចសម្បត្តិជីវិតមានន័យហ៎គាត់ដូចថាល្អពេកបើខ្ញុំជាមនុស្សស្រីខ្ញុំស្តាមស្រឡាញ់បាត់ហើយ ខ្ញុំនិយាយតាមត្រង់បងបងសេលីនដាហ្នឹងថែបខ្ញុំហ្មងណានិយាយមែនបងអឺមិនក្នុងមិនក្នុងន័យអញ្ចឹងទេតែក្នុងន័យចេះក្នុងន័យថា I really want like someone similar to គាត់ណាដោយសារខ្ញុំមើលលើគ្រួសារហ្នឹងទៅមិនក្នុងន័យថាអូចេះចោះតែប៉ុន្តែចង់ថានៅពេលដែលរៀបការហើយមានគ្រួសារទាំងពីរដែលគាត់ស្រឡាញ់គ្នាដូចពូពូមីងទាំងសងខាងបងប្អូនទាំងសងខាងអញ្ចឹង ជាគូដែលខ្ញុំតែងតែតសើហើយតសើតិចមួយបង្ហៀងរហូតនិយាយទៅអង្គុយអង្គុយស្ងាត់ស្ងាត់គឺសរសើរគូហ្នឹងហ្មង ពេលឃើញមិត្តភ័ក្តិមានព្រឹត្តិការណ៍ល្អល្អបែបហ្នឹងក្នុងឆាកជីវិតដែលធ្វើឲ្យមានការចងចាំគ្នារហូត50ឆ្នាំ60ឆ្នាំទៅមុខទៀតក៏អត់ភ្លេចដែរ ខ្ញុំទទួលបានទឹកចិត្តស្រឡាញ់ធំធេងពីពីអ្នកហ្នឹងមែនតើ បងមិនមែនតែសារតែសម្បត្តិទេតែដោយសារបងនៅមួយសម្បត្តិរហូតណាគាត់គឺជាមនុស្សម្នាក់ដែលមិនងាយមើលមនុស្សស្រីផ្សេងជាដាច់ខាតបានន័យថាបង surprise នៅពេលដែលគាត់ចេះស្រឡាញ់មនុស្សស្រីណាព្រោះព្រោះពីដំបូងបងអត់នឹកស្មានថាសម្បត្តិគាត់មានស្នេហាទេដល់ហើយយើងមិត្តភក្តិទាំងអស់គឺយើង surprise ខ្ញុំឃើញខ្ញុំពិតជាចង់ប្រាថ្នាចង់បានគ្រួសារពេញលេញអញ្ចឹងហើយអឺសេលីនដាខ្ញុំជួបសេលីនដាច្រើនជាងហើយខ្ញុំមានក្មួយម្នាក់ដល់ថ្នាក់បងបងថ្លៃខ្ញុំស្រឡាញ់សេលីនដាដាក់ឈ្មោះកូនគាត់ឈ្មោះសេលីនដាដែរ ចំពោះខ្ញុំខ្ញុំមានអារម្មណ៍ថាសប្បាយរំភើបដែលឃើញគូទាំងពីរដែលល្អឥតខ្ចោះហ្មងណាយើងបើយើងនិយាយជារួមទៅដូចជាក្នុង fairy tale អញ្ចឹង ពីខ្ញុំទៅខ្ញុំសូមជូនពរអ្នកទាំងពីរឲ្យមានសុភមង្គលក្នុងគ្រួសារហើយទោះបីជាក្នុងដំណើរជីវិតបន្តទៅទៀតហ្នឹងជួបរឿងអីក៏ដោយក៏នៅតែមានសេចក្តីក្លាហានដើរជាមួយគ្នារហូតដល់ចប់ដែរ ខ្ញុំជូនពរអ្នកទាំងពីរទៅថ្ងៃមុខជួបតែសុភមង្គលមានលុយច្រើនច្រើនហើយកាត់កូនសាមុនធូណាអីឲ្យបានច្រើន ចុះបន្ទាប់ពី tuna អីគេទៀតអូ wasabi អាហ្នឹងមកល្មមមកញ៉ាំសម្បត្តិគឺបានជោគជ័យទាំងអស់អញ្ចឹងខ្ញុំពីខ្ញុំទៅគឺជាបងប្អូនល្អម្នាក់ខ្ញុំសូមអបអរសាទរសម្បត្តិអស់ពីដួងចិត្ត I wish you a happy marriage in the upcoming month, a happy future, happy wife, happy life. ជាចុងក្រោយក្នុងនាមជាអ្នកផលិតមិត្តការ ជូនពរឲ្យបងទាំងពីររស់ស៊ីទទួលទានមានបានសុខភាពល្អសំណាងល្អសុភមង្គលហើយជិះ Raptor ពណ៌ខ្មៅយេ